ជម្រាបសួរបងប្អូនទាំងអស់គ្នាសួស្តីមកកាន់ឆានែលសាវតីព្រំសម្រាប់វីដេអូមួយនេះពិតជាប្លែកភ្នែកមែនទែនខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីរូបភាពដ៏ស្អាតដែលជាសួនច្បារដែលមានការដាំនៅការដំបងជានៅក្នុងវីដេអូនេះមានការដំបងយ៉ាងច្រើនប្រភេទមានទាំងរូបរាងមូលវែងនិងដំបងយ៉ាងផ្សេងៗដែលគេដាំច្រើនជាលក្ខណៈសួនច្បារ មើលទៅមានភាពស្អាតតែមិនដឹងថាមានមនុស្សហ៊ានទៅលេងដើរទេពីព្រោះវាបោពេញទៅដោយបន្លាដំបងយក្សយើងមើលទៅពិតជាស្អាតមែនទែនការដាំដំបងយក្សលាយជាមួយនឹងប្រទាលផ្សេងៗដែលមើលទៅមានភាពស្អាតហើយនិងទាក់ទាញវាពន្លិចឡើងនៅរូបភាពដ៏ស្អាតសម្រាប់បងប្អូនទាំងអស់គ្នាដែលមិនទាន់បាន សម្រាប់បងប្អូនទាំងអស់គ្នាដែលមិនទាន់បានចុច Subscribe សូមចុចជា Subscribe និងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពីឆានែលយើងខ្ញុំបន្តទៅទៀតសូមទស្សនានៅកម្រងរូបភាពជាច្រើនដែលតកតងជាមួយនឹងការដាំប្រទាលបង្កើតជាសួនច្បារដែលមានលក្ខណៈស្អាតដែលមានប្រទាលជាច្រើនប្រភេទសូមទស្សនានៅកម្រងរូបភាពទាំងអស់នេះជាបន្តទៅទៀតបង
Oh.